ណែអាប៉យជឿជាក់ម្លេះវាយសិតតែគេបតអញទ្រាំបានលើហើយហើយ team ខ្ញុំនេះឈាមអ្នកក្លាហានដែរអត់មានទុកយូរទេបាទដាក់មួយម៉ាត់ពីរម៉ាត់ទៅគ្នាយើងអានខ្លួនឯងទៅខ្ញុំជិលអានហើយមួយទៀតរឿងអ្វីដែលកាន់តែហួសចិត្តបំផុតហ្នឹងនិយាយឌឺដងដាក់គេដល់ទៅពេលគេតបតថាគេ toxic អញដឹងនិយាយតាមមិនអើយអាប៉យ ថ្ងៃហ្នឹងលេងហ្គេមប៉ាអ្នកខ្លាំងមកជើងខ្លាំងក្នុង classic ចុយមកសាហាវគោខើប្រយហើយគ្នាយើងមើលហើយទៅ classic ប៉ុណ្្នឹងហើយហើយចុះតម្រាំលេងរែងមិនដឹងសាហាវប៉ុណ្ណាអានេះដើរលើដីចរិតប៉ុណ្្នឹងណាហើយចុះតម្រាំដើរលើមេឃទៀតមិនហក់ធ្លាក់ងាប់អ្នកឯងហើយសម្រាប់ខ្ញុំពីសំដីប៉ុណ្្នឹងគឺស្ទើបាទខ្ញុំអត់ចេះញ៉ៃញ៉ៃច្រើនទេតាញ៉ៃញ៉ៃជាមួយខ្ញុំហ្នឹងទាញក្វិតពីរដើមហ្នឹងរុកពូចុយយៈលើហើយហ្គេមនេះគ្រាន់តែ loading មកភ្លាមខ្ញុំមានអារម្មណ៍ថាអត់ល្អបាត់ហើយហ្គេមដូចជាឆុងជាមួយអានទឹក Weller ហ្នឹងតាំងដើមមក early game វា for blood មុនគេហើយខ្ញុំអត់និយាយច្រើនទេបាទក្វិតពីរដើមប្រៀបដូចជាថ្មិញរបស់អាត្មាអញ្ចឹងដើរទៅដល់ដាក់ skill ទី1បាច់ចាក់ទី1ប្រាច់លៀនសួនហើយហ្គេមនេះបើតាមមើលទៅគេឌឺដងដោយសារតែគេចិត្តវាយត្រែធំដាច់ដល់តែអញ្ចឹងគេឌឺដងយើងអញ្ចឹងណាតែបើនិយាយពី early game គ្នាយើងមើលទៅបាទខ្ញុំវាយអលម្នាក់ឯងមកហើយបើគេលេខទៅមើលគ្នាខ្ញុំនោះនិយាយថាល្អដូចការវផោមអញ្ចឹងបាទអត់មានពីណាគេចេះលេងអីមួយទេហើយបើនិយាយពីខ្ញុំហ្គេមហ្នឹងហត់ខ្លាំងមែនទែនបាទឡើងវាយដល់លើហើយឥឡូវចុះមកក្រោមដេញវាយដល់ខាងក្រោមទៀតហើយបើថាខ្ញុំចេញប្រតិបត្តិការម្ដងម្ដងនឹងក្រោមពី3 kill ដូចកន្លែងនេះអញ្ចឹងដាក់ចាក់ ulti ចាក់យកចាក់យកហ្មងណាអត់មានលេងសើចជាមួយខ្ញុំបានទេចង់ឌឺដងចាំ late game ខ្ញុំគិតគ្នាដាក់មួយទៀត triple kill ហើយរឿងឌឺដងទុកមួយឡៃសិនណាបាទហើយបើគ្នាយើងមានឱកាសដាក់ពេជ្រ Mobile Legends ដាក់អីគ្នាយើងកុំភ្លេចជាមួយនឹង website សាកថ្មពួកខ្ញុំណាគ្នាយើងហើយសម្រាប់ link website គឺនៅក្រោម comment គ្នាយើងចុចតែមកបឹបទៅគ្នាយើងអាចដាក់ទៅខ្លួនឯងបានហើយតែបើគ្នាយើងមិនទាន់មានកុងធនាគារឬក៏អត់ទាន់ចេះដាក់ណាគ្នាយើងក៏អាចធ្វើការតាក់ទងទៅខាង page សាក gaming ដើម្បីឲ្យគាត់ដាក់ឲ្យបានដូចគ្នាណាសម្រាប់តម្លៃគឺសមរម្យខ្លាំងមែនទែនតោះចឹងយើងកាត់ចូលដល់ game យើងវិញឃើញតែម៉ាទីរបស់យើងចាប់ផ្ដើមចាក់បានតាំងពី early game ឥឡូវដល់ mid game យើងនៅតែចាក់បានបាទអត់លេងសើចទេមកមួយវាយមួយមកពីរចាក់ពីរចាក់កាហ្វេគួរដល់ចិត្តចាក់ដល់អាស្អីផ្សេងផ្សេងទៀតហើយបើថាចេញចាក់ម្ដងម្ដងគឺតែផ្អើលទឹកផ្អើលដីផ្អើលព្រះធរណីបាទលើ triple kill យកមីប្រយ៉ាងមួយសិនចង់ទៅណាអាបកាច់យកដាក់មកប្រចបែកអាចបាទស្មាត់ down 1-0ហើយបើក៏លេខទៅមើលសេដ្ឋកិច្ចគ្នាខ្ញុំចាប់ផ្ដើមក្រប្រាប្រាបាទតែគ្នាគេនោះមានដូច Elon Musk ចឹងឥឡូវគេវាយ lot បុកផ្ទះបុកអីយ៉ាងញ៉ៃពេញហ្នឹងហើយតែបើតែ game នេះរៀងរោគរាក់ game បន្តិចមែនក៏ប៉ុន្តែបើនិយាយពីទឹកដៃនិងទឹកចិត្តគឺនៅដដែលហើយបាទនេះបើសិនជាគ្នាយើងលេងល្អដល់បន្តិចណាខ្ញុំចាក់អលក្រោយនេះយើងហើយអញ្ចឹងខ្ជិលធ្វើវែងវីដេអូ toxic អញ្ចឹងយើងធ្វើខ្លីៗទៅបានហើយអញ្ចឹងវីដេអូនេះចង់ផ្ដាំផ្ញើទៅកាន់ pro នោះបងបើថាប្រវែងខ្លាំងពិតប្រាកដមែនមកមួយស្មើ delete account ចោលហើយបើថាប្រវែងខ្លាំងពិតប្រាកដមែនមិនបាច់លេង classic ទៅលេង rank បានខ្លាំង Defeat.